ឹកសន្សើមញាតិសន្សើមឈ្មោះខ្ញុំដាក់ឲ្យត្រូវទឹកសន្សើមណាគាត់ខ្ញុំឲ្យត្រូវទឹកសន្សើមឲ្យលោកសាបសោទឹកសន្សើមជំនួយបានតែសំស្ងួតអស់លីងមើលដាក់ទៀតអគឺស្ងួតអស់លើដាក់សើមហើយស្ងួតអស់ហ៎ស្ងួតអស Thank you.